Microhome គឺជាឈ្មោះដែលសម្ដេចសានុបានប្រើប្រាស់មុនគេបង្អស់នៅខែវិច្ឆិកាឆ្នាំ1966សម្រាប់ចងអុលមុខចលនាឆ្វេងនិយមមួយចិត្តស្និតនិងអ្នកចេះដឹងខ្មែរប៉ុន្មានអ្នកដែលភាកច្រើនសុទ្ធិបានទៅសិក្សានៅស្រុកបារាំងក្នុងនោះរួមមានជាអាចខៀវសំផនហ៊ូយុនហ៊ូណឹមអៀងសេរីស៊ុនសិន ឃីវប៉នារីឃីវធីរិតជាដាំពាក្ភខ្មែរក្រហមនេះនឹងច្បាស់ជាគ្មាននៃអ្វីសោះឡើយបើសិនជាខួរក្បាលរបស់ពួកអ្នកជាដឹងមួយក្រុមនេះមិនដិតដាមដោយលទ្ធិម៉ាក់សលីនីនយ៉ាងជក់ចំទៅនោះត្បិតកាលសម័យនោះសម្តេចសិនុទ្រង់បានហៅអ្នករីជានិយមថាជាខ្មែរសោអ្នកសាធារណនិយមថាជាខ្មែរឃីវ និន្នាគមឹនីសនិយមថាជាខ្មែរក្រហមតើហេតុអ្វីបានជាអ្នកជាដឹងខ្មែរមួយក្រុមនេះដែលដូចបានលើកឡើងរួចហើយសិតតែជាអ្នកចិត្តនិយមជ្រុលคล้ายជាคอมมิวนิสต์ពេលកំពុងរៀនសូត្រនៅសរុបបារាំងក្នុងចំណោះជុងទុស្សវត្ថិ1940និងដើមទុស្សវត្ថិ1950ជាបឋមគូគុបញ្ជាក់ថាមានព្រឹត្តិការ២ដែលបានបើកឡាតីភាព អយពួកអនាគតមេខ្មែរក្រហមអាចចេញទៅសិក្សានៅស្រុកបារាំងក្រៅសង្គ្រាមលោកលើកទី2ព្រឹត្តិការទី1គឺកងទ័ពវៀតណាមដឹកនាំដោយហ៊ូជីមិញបង្កើនសកម្មភាពឧទាមខ្លាំងឡើងខ្លាំងឡើងនៅលើទឹកដីវៀតណាមដើម្បីបង្ដិញបារាំងចេញពីអិនឌូជិននិងដើម្បីទាមទារឯករាជ្យនៅក្នុងបរិបទបែបនេះអញ្ញាធរអនាគមបារាំងសម្រាប់ចិត្តឈប់បញ្ជូនសិស្សពូកែ ដែលបញ្ចប់ថ្នាក់វិទ្យាល័យនៅស្រុកខ្មែរទៅរៀននៅវៀតណាមទៀតឡើយហើយក្នុងគោលដៅបញ្ជៀសអ្នកចេះដឹងខ្មែរឲ្យនៅឆ្ងាយពីពួកវៀតមីញបរិងសម្ដេចចិត្តបញ្ជូនពួកគេទៅបន្តការសិក្សានៅស្រុកបរាំងវិញម្ដងរាជព្រឹត្តិការទី2វិញដែលបានបើកឱកាសឲ្យពួកអនាគតមេខ្មែរក្រហមចេញទៅរៀននៅស្រុកបរាំងគឺអញ្ញាធោអណានិគមបរាំងនឹងសម្ដេចសៀនុ ផ្ដើមធ្វើទុកបុកម្នងទៅលើបកប្រជាធិបតេយ្យដែលបានឈ្នះឆ្នោតជាភិបាក្រូសនៅឆ្នាំ1946និងដែលទីមទាចុងបានឯក ريط ពីបារាំងក្នុងការកែប្រែរបបនយោបាយស្រុកខ្មែរឲ្យទៅជារាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញម្លោះហើយពួកសិស្សពួកកែពួកកែក្នុងនោះមានទាំងពួកអនាគតមេខ្មែរក្រហមផងដែលបាននាំគ្នាគំត្របកប្រជាធិបតេយ្យក្រោយសង្គ្រាមលោកលើកទី2 បាក់ទឹកចិត្តខ្លាំងបាត់បង់អស់ជំនឿលើពីសន្យារបស់បារាំងគុំគួនខ្លាំងរាជបារាំងនិងសម្ raiz ចិត្តសុំអាហារូបករណ៍ទៅរៀននៅស្រុកបារាំងដើម្បីចាក់ចែងឲ្យផុតពីស្រុកខ្មែរក្នុងចំណោមពួកអ្នកជាតិដឹងខ្មែរខ្មិញៗដែលបានចិញ្ចឹមទៅសិក្សានៅប្រទេសបារាំងមុនគេក្រោយសង្គ្រាមលោកលើទី2ពូលគឺនៅចន្លោះឆ្នាំ1946 1947 មានបុគ្គល២នាក់ដែលប្រមាណឆ្នាំក្រោយមកជាអតិបុលខ្លាំងឬភ្នត់កំណិត្តឆ្វេងនៃយមជ្រុលនិងជាតិនិយមជ្រុលរបស់ពួកអនាគតមេខ្មែរក្រហមនោះគឺជួនមុំនិងកេងវណ្ណស័ក្តិជួនមុំបានទទួលបារាំងមុនពួកអនាគតមេខ្មែរក្រហមនឹងໄດ້ក្រោយមកឆ្លៃជាបណ្ឌិតកណិត្តវិទ្យានៃសាលាពហុបច្ចេកទេសដុលលបីលបាញ់នៅប៉ារីសអេកូលពូលីតិកនិកពិតជាបានអានសៀវភៅ le manifeste du parti communiste robamax នឹងមានទំនាក់ទំនងជាមួយបកកុំុនិបារាំងរីខីងវែនសាក់វិញដែលកាលចំនួននោះរៀនទស្សនវិជ្ជាមិនមែនជាកុំុនិស្តទេតែជាអ្នកជាតិនិយមនិងឈ្វេងនិយមប្រជាឆាំងនិងរាជានិយមគឺពួកនិស្សិតខ្មែរស្រកកជួនមុំនឹងគីងវែនសាក់នេះហើយ ដែលបានបង្កើតសមាគមនិស្សិតខ្មែរ Association des Étudiants Khmers Haukatra AEK ជាលើកទី1បងអស់នៅច ung ឆ្នាំ1946លើទឹកដីបារាំងដើម្បីជួយស្ររូបជីវភាពរបស់ពួកអ្នកចេះដឹងខ្មែរដែលរៀននៅស្រុកបារាំងឬទើបដាក់ជើងជនទឹកដីបារាំងសមាគម AEK ចេញផ្សាយជាប្រចាំទស្សនាវដ្ដីរបស់គេដែលមានឈ្មោះថា កាមេរ៉ានិស្សិតនៅក្នុងនៃនេះពួកអនាគតមេខ្មែរក្រហមដែលទទួលស្រុកបារាំងក្នុងចន្លោះឆ្នាំ1949 1950ដោយជាសលុតសអ៊ីងសេរីហ៊ូយុនខៀវសំផនសុនសែនលស្ទតិមានតំណាក់តំណងជាមួយជួនមុំក្នុងគីងវណ្សាអញ្ជើញឲ្យបានជាដេវីតឆេនឡឺអង្គក្នុងសៀវភៅប៉ុលពតប ්‍රਦਰ ណ ंबर 1 ថាគ umnit នយោបាយមួយចំនួនរបស់ពួកអនាគតមេខ្មែរក្រហមរួមទាំងទ្រឹស្ដីគូមីនីសផងគឺទទួលអធិបតេយ្យឬទទួលការជួយជ្រោមជ្រែងពីខេញវណ្សានិងជួនមុំជីកាបិទមុនតដលស្រុកបារាំងពួកអនាគតមេខ្មែរក្រហមមិនទន់ដឹងខ្យល់អ្វីទីពីលទ្ធិម៉ាក់សលេនីន vndae ដូចបានលើកឡើងរួចហើយថាអ្នកចេះដឹងគមីងៗមួយក្រុមនេះធ្លាប់បានជួលប្រលូកក្នុងឆាកនយោបាយខ្មែរចាប់ផ្តើមពីឆ្នាំ1946មកជាមួយប្រជាធិបតេយ្យនិងមានគ umn ិតដើមរួមគ្នាមួយចំនួនរួចស្រេចទៅហើយឧទាហរណ៍ពួកគេមានគ umn ិតជាតិនិយមជ្រុលដែលចង់រំដោះប្រជារាស្រ្តក្រីក្រចេញពីការសង្កត់សង្គិនរបបឈ្លួយបរទេសនិងចង់រំដោះប្រទេសកម្ពុជា ជិញពីក្រញាំអាណានិគមបារាំងម្លោះហើយភ្លៀមៗក្រឡយពីទៅដល់ស្រុកបារាំងពួកអនាគតមេខ្មែរក្រហមជួយជ្រោមជ្រែងដល់ជួនមុំនិងគីញវណ្សាតេងតែរូមប្រជុំគ្នានៅក្នុងផ្ទះរបស់គីញវណ្សាដើម្បីជជែកវែកញែកពីបញ្ហានយោបាយស្រុកខ្មែរម្លោះហើយដែរបានជាចាប់ពីឆ្នាំ1950តទៅចំនួននយោបាយចាប់ផ្ដើមកកើតឡើង នៅក្នុងសមាគមនិស្សិតខ្មែរ A.E.C. ចែកដែងបើយងទៅតាមជីវប្រវលលឺម៉ាល់កម្ពុជារបស់ Marie Alexandrine Martin នៅក្នុងឱកាសនៃបាតសមាគម A.E.C. ថ្ងៃទី1វិច្ឆិកាឆ្នាំ1950ប្រធានសមាគមចំនួននោះបានលើកឡើងពីភាពតានតឹងនៅក្នុងចំណោមសមាជិកនឹងបានអំពាវនាវឲ្យនិស្សិតទាំងអស់បដិលតម្លៃដល់ឯកភាពដោយប្រកាន់យកនៅការអត់ធ្មត់ នឹងកយុគយុលគ្នាជាធំទន្ទឹមនេះពួកអនាគតមីថ្មក្រមទាំងនេះដែលជាក្រុមនិសិទ្ធឆ្វេងនិយមជ្រុលចាប់ផ្ដើមមានទំនាក់តំនងជាមួយពួកកុំមូនីសបារាំងតាមរយៈអន្តរកម្មរបស់ជួនមុំជួនមុំបានចូលជាសមាជិករបស់បកកុំមូនីបារាំងនៅឆ្នាំ1951ហើយបើយងទៅតាមសៀវភៅរបស់ដេវីតឆែនឡឺក្រុមចំណងជើងថាពលពតប ්‍රਦਰ ន ಂಬರ್ 1គឺប្រហែលជាជួនមុំនេះហើយ ដែលបាននាំពួកអាណาคតមេថ្មែក្រហមមួយចំនួនដូចជាអៀងសេរីនិងសលុតសោជាដើមឲ្យចូលក្នុងបកកូមីនីបារាំងមោះហើយមិនមែនចៃដនទេដែលពួកអាណาคតមេថ្មែក្រហមទាំងនេះក្រោមគ umnit ប្ឌុយផ្ដាំឡើងរបបអៀងសេរីបានសម្ bracht ចិត្តដាក់ឈ្មោះក្រុមពួកគេថាជាក្រុម Maxxis ឬ Sekle Maxxis នៅក្នុងឆ្នាំ1951យោងទៅតាមអៀងសេរី លះអ្នកសាពូត្រមានអាមេរិកអេលីសាបេតបេខឺបានជួបសម្ភាសគឺមូរីសតូរេសអាគីលេកាទីកាប៉កគូមនីបារាំងជំនន់នោះផ្ទាល់តែម្ដងដែលបានលើកទឹកចិត្តឲ្យបង្កើតក្រុមនិស្សិតខ្មែរម៉ាក់ស៊ីសនេះឡាងដើម្បីរៀនសូត្រទ្រឹស្ដីកូមូនីសពីប៉កគូមនីបារាំងពួកអនាគតមេខ្លែងក្រហមស្រូបយកបានគោលគំនិត៣ធំធំដែលស៊ីចង្វាក់គ្នានឹងអุดមកតិការបស់ពួកគេទី1 គ្លឹតិម៉ាក់សលីនីនទីពីគឺជាការប្រឆាំងនឹងអាណានិគមនិយមនិងទី3គឺការប្រឆាំងនឹងចក្រពត្តិនិយមអាមេរិកលទ្ធិម៉ាក់សលីនីនស៊ីគ្នានឹងគំនិតចិត្តនយមមួយបែបរបស់ពួកអនាគតមេខ្មែរក្រហមនៅត្រង់ថាលីនីនបកស្រាយទ្រឹស្តីរបស់ម៉ាក់សឲ្យស្របទៅតាមការចាំបាច់នៃការធ្វើបដិវត្តសកលលោកដើម្បីរំដោះវណ្ណៈអត់ធុនតាមរយៈការវិរំលំរបបមូលធននិយម រីឯគ umnit ជាត <Hai> ិន <recessed isolation> ីយមជ្រូលមួយបែបរបស់ពួកអនាគតមេខ្មែរក្រមវិញចង់រំដោះកសិករនិងកម្មករខ្មែរឲ្យចេញផុតពីការសង្កត់សង្គិនរបស់ឈ្មួញបរទេសនិងពីការសង្កត់សង្គិនរបស់រាជនីយមខ្មែរដែលពួកគេចោទថាបានបោកផ្លៅឲ្យពួកអនាគតនិគមបារាំងចូលមកធ្វើបាបប្រជាជនខ្មែរដោយឡែកបកគូមីនីបារាំងដែលក្រោយសង្គ្រាមលោកលឺទី2 បានក្លាយជាបកប្រកបដោយឥទ្ធិពលខ្លាំងជាងគេនៅក្នុងប្រទេសបារាំងប្រឆាំងនឹងអណានិគមនិយមនិងអំពីវនិយមឲ្យមានសាមគ្គីធរអន្តរជាតិរវាងពួកកុំមុនីសនៃក្រុមបណ្ដាប្រទេសដើម្បីរំដោះប្រតិក្រីក្រនិងខ្សត់ខ្សោយចេញពីក្រញាំអណានិគមនិយមពីបកគុំលីបារាំងពួកអនាគតមេខ្វាយក្រហមក៏សរូបយកបានដែរការជិះស្អប់ខ្ពើមចក្រពត្តិនិយមអាមេរិក ទៅបិទមួយយ៉ាងអាមេរិកជាសត្រូវរបស់សូវៀតកុំានីសនិងរបស់ចិនកុំានីសមួយយ៉ាងទៀតអាមេរិកនៅដើមទសវត្ស1950កំពុងធ្វើសង្គ្រាមនៅកូរ៉េសម្រាប់បកកុំានីបារាំងនិងកងសេនលីម៉ានីទីរបស់បកកុំានីបារាំងសង្គ្រាមកូរ៉េគឺជានយោបាយឈ្លានពានរបស់ចក្រពត្តិនិយមអាមេរិកតាំងពីពេលនោះមក ការស្អប់ខ្ពើមចក្រពត្តិនិយមអាមេរិកដើមដកជាប់ក្នុងអារម្មណ៍របស់ពួកអនាគតមេខ្មែរក្រហមវាខ្លាយជាគំនុំស៊ីសាច់ហុតឈាមនៅពេលដែលសង្គ្រាមអិនឌូជិនទី2រវាងពួកតបប្រីគូមូនីសនិងអាមេរិកផ្ទុះឡើងប្រហែលឆ្នាំក្រោយមកដើមដំบูรនៅវៀតណាមនិងក្រោយមកទៀតនៅកម្ពុជានិងនៅឡាវ